បាទសូមគោរពសួស្តីពុកម៉ែបងប្អូនយើងទាំងអស់គ្នាណាបាទណែសូមស្វាគមន៍មកកាន់ការឲ្យតម្រុយឆ្នោតវៀតណាមប្រចាំថ្ងៃដែលពុកម៉ែបងប្អូនយើងបាទតែងតែហៅតែឆ្នោតយួនណាបាទអញ្ចឹងគឺតាមថ្ងៃថ្មីរបស់យើងគឺបានឈានចូលមកដល់ទៀតហើយសម្រាប់ថ្ងៃទី5ខែ6ណាបាទនៅឆ្នាំដដែលទី2026បាទអញ្ចឹងគឺថាថ្ងៃចាស់ឲ្យមានឲ្យពុកម៉ែបងប្អូនយើងបាទចូលត្រង់មែនទែនបាទសម្រាប់ម៉ោង6នេះបាទណែត្រង់ក៏ចូលអូសក៏ចូលដែរថ្ងៃនេះបាទអញ្ចឹងគឺថាចូលបាន16ត្រង់ស្រួលម៉ោង6នេះមកមិនយើងបាទអញ្ចឹងកុំឲ្យខាត់ពេលរបស់ពុកម៉ែបងប្អូនយើងយូរយើងទៅតាមដាននៅតម្រុយថ្ងៃថ្មីយោតែម្ដងទៅណាបាទណែអញ្ចឹងមុននឹងឈានចូលទៅកាន់កៅតម្រុយនៅថ្ងៃថ្មីអត់មានក៏នៅតែសុំចិត្តពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទកុំភ្លេចជួយចុច like មេដៃមេជើងបាទជាពិសេសកុំភ្លេចជួយចុច Subscribe មកកាន់ Channel ថ្មីរបស់ admin ម្នាក់មួយម្នាក់មួយផងណាបាទណែចេះមានធ្វើ channel នេះឡើងគឺដើម្បីត្រៀមសកួរតុកក្រែងលោថ្ងៃណាមួយពុកម៉ែបងប្អូនយើងណាបាទស្វែងរក channel ធំរបស់ admin មិនឃើញអាចមកយកលេខពី channel នេះយកទៅផ្សងសំណាងបានដូចគ្នាណាបាទបាទអញ្ចឹងសម្រាប់ថ្ងៃទី5ណាបាទត្រូវថ្ងៃសុក្របាទអញ្ចឹងមានឲ្យពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទនៅលេងនៅបាទលេងនៅខ្ទង់ខ្សែណាបាទមានឲ្យ43បាទគ្រាប់ទី2គឺមានឲ្យពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទមានឲ្យ07ណាបាទនៅជាមួយនឹងគ្រាប់ទី3ផងដែរមានឲ្យពុកម៉ែបងប្អូនយើងបាទនៅលេខ82ណាបាទនៅគ្រាប់ចុងក្រោយរបស់យើងគឺមានឲ្យពុកម៉ែបងប្អូនយើងបាទបាទមានឲ្យ20ណាបាទមានឲ្យ25តែម្ដងណាបាទអញ្ចឹងសម្រាប់ពីរលេខពុកម៉ែបងប្អូនយើងបាទយកទៅផ្សងសំណាងក៏កុំភ្លេចបាទចាក់គុណត្រឡប់ឬក៏ឡើងមួយលេខចុះមួយលេខផងមកពុកម៉ែបងប្អូនយើងទាំងអស់គ្នាណាបាទណែអញ្ចឹងសម្រាប់3លេខបាទ3លេខគឺអត់មានឲ្យពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទយកទៅផ្សងសំណាងបាទគឺមានបាទ4 6 7បាទជាស្រ័យបាទមកគ្រាប់ទៀតគឺឲ្យមានឲ្យពុកម៉ែបងប្អូនយើងណាបាទបាទ195ណាបាទ195ណែអញ្ចឹងសម្រាប់លេខអូសបើពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទសម្រាប់លេខអូសគឺឲ្យមានឲ្យពុកម៉ែបងប្អូនយើងបាទបាទគឺលេងនៅខ្ទង់ខ្សែហើយពុកម៉ែបងប្អូនយើងទាំងអស់គ្នាណាបាទមកគ្រាប់ទៀតគឺអត់មានឲ្យលេងបាទលេងនៅខ្ទង់8ណាបាទ48ណាបាទណែលេខវិលចុះវិលឡើងនៅនឹងអីបាទទៅណាមិនឆ្ងាយទេណាបាទអញ្ចឹងសម្រាប់ថ្ងៃថ្មីតម្រុយរបស់មានគឺមានតែប៉ុណ្ណេះមានក៏សូមជូនពរដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាណាបាទសូមឲ្យសំណាងល្អហេងហេងណាបាទចូលចូលកើបលុយទាំងអស់គ្នាបាទណែហើយជូនពរដល់ពុកម៉ែបងប្អូនយើងដែលបានយកលេខពី channel របស់មានយកទៅផ្សងក៏សូមឲ្យចូលចូលផងដែរណាបាទណែជាចុងក្រោយក៏ជូនពរដល់ពុកម៉ែបងប្អូនយើងបាទសម្រាប់បាទណែពុកម៉ែបងប្អូនយើងទាំងអស់គ្នាណាក៏សូមឲ្យសុខភាពល្អសំណាងល្អបាទរកស៊ីបាទចេះតែមានចេះតែបានណាបាទលុយចេះតែចូលចំណូលក៏ចេះតែកើនគ្រប់ពេលគ្រប់វេលាផងដែរបាទចេះមានក៏សូមគោរពលាពុកម៉ែបងប្អូនយើងណាបាទចាំជួបគ្នាជាមួយនឹងវីដេអូបាទថ្ងៃស្អែកបន្តបន្តទៀតមានសូមអរគុណណា។